លោកលីរស្មីឆមេះទី1កម្ពុជាទទួលបានទុនវិនិយោគ1206លានដុល្លារពីវិស័យសំណង់លោកលីរស្មីរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានឲ្យដឹងថានៅឆមេះទី1ពលចាប់ពីខែមករាដល់ខែមិថុនាឆ្នាំ2022នេះកម្ពុជាបានអនុម័តគម្រោងវិនិយោគក្នុងវិស័យសំណង់ប្រមាណ 2,000 គម្រោងលើផ្ទៃក្រឡាសំណង់សរុបអស់ប្រមាណជាង 2.8 លានម៉ែត្រការ៉េក្រោមទុនវិនិយោគ 1,206 លានដុល្លារអាមេរិកក្នុងសន្និសីទសារព័ត៌មានស្ដីពីសមិទ្ធផលសម្រេចបានរយៈពេល5ឆ្នាំកន្លងមករបស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់នៅថ្ងៃទី24ខែសីហាលោកលីរស្មីក៏បញ្ជាក់ថាប្រទេសដែលដើរតួនាទីធំជាងគេនៅក្នុងការវិនិយោគក្នុងវិស័យសំណង់និងអចលនទ្រព្យនៅកម្ពុជាទី1ប្រទេសចិនទី2កូរ៉េខាងត្បូងទី3ជប៉ុនបន្ទាប់មកប្រទេសថៃបើតាមលោកលីរស្មីស្ថិតនៅក្នុងបរិបទនៃប្រទេសជាតិដែលបានទទួលនូវស្ថិរភាពនយោបាយសន្តិសុខសង្គមធ្វើឲ្យមានការអភិវឌ្ឍលើវិស័យសំណង់នេះគួរឲ្យកត់សម្គាល់ហើយវិស័យនេះគឺជាផ្នែកមួយដ៏មានសារៈសំខាន់រួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចដោយបំពេញនូវគោលបំណងជាមូលដ្ឋាននៃការអភិវឌ្ឍសង្គមដោយបង្កើតនូវការងារយ៉ាងច្រើនដល់ប្រជាពលរដ្ឋលោកក៏បានបន្ថែមទៀតថាវិស័យនេះក៏បានបង្កើនប្រាក់ចំណូលខ្ពស់ដល់សង្គមជាតិផងដែរតាក់ទងជាមួយនឹងសេវាកម្មសង្គមហើយក៏បានចូលរួមយ៉ាងសកម្មនៅក្នុងកំណើនសេដ្ឋកិច្ចជាតិជាពិសេសគឺពាក់ព័ន្ធជាមួយនឹងការវិនិយោគទៅលើវិស័យសំណង់